កាលពីព្រឹកមិញនេះបងប្អូនខ្ញុំបានទៅទិញដូងអឺបងមួយនេះផ្ទះហ៎ហើយដូងរបស់គាត់គាត់កាប់ហើយខ្ញុំស្មានតែទឹកដូងច្រើនម៉ែហើយដល់ទៅពេលចាក់អត់ដល់ពេញមួយកំប៉ុងផងហើយរហដងពេញតែឥឡូវខ្ញុំខ្ជិលញញៃច្រើនក៏បានជិះកង់អង្គុយយកទឹកដូងមួយដាក់ភ្ជាប់នឹងជាមួយនឹងកន្លែងអើយតពុអីចឹងណាហើយក៏អើយចង់មកថតមុខខ្លួនឯងចង់ដឹងថាមើលទៅវាជាជាប៉ុណ្ណាក៏ប៉ុន្តែបងប្អូនខ្ញុំជិះអញ្ចឹងទៅខ្ញុំរៀងអៀនអៀនដែរចង់និយាយថាបើកាមេរ៉ាអៀនអៀនហ្នឹងពួយជិះបដាថតបដាហើយឥឡូវមកដល់ក្រុមផ្ទះហើយខ្ញុំក៏អឺនេះខ្ញុំជិះលេខ2បងប្អូនជិះលេខ2ខ្ញុំថែមជិះលេខ3លេខ3រៀងលឿនអញ្ចឹងណាលេខ2មកល្មមអញ្ចឹងយើងអាចថតវីដេអូបានហើយមើលដងឃើញខ្ញុំនិយាយទៅខ្ញុំចាញ់អាសាមុនអាសាមុនខ្ញុំទិញទឹកដូងនឹងវារៀងច្រើនពេញនៅសល់ទៀតហ៎ហើយឥឡូវមកអីទេមានតែប៉ុណ្្នឹងហើយអ្នកលក់ហ្នឹងឲ្យដាក់សាច់ចូលមួយទឹកដូងស្រាប់តែខ្ញុំបឺតអត់មានឃើញសាច់ផងអូយដល់ពេលអញ្ចឹងចប់បណ្ដោយអញ្ចឹងវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេបងប្អូនហើយអរគុណដែលបានចូលទស្សនាវីដេអូរបស់ខ្ញុំbye bye.